đấy đã kịp kịp. Không ổn năng dụ bế chứ. Đó, chọc trên, chọc chi trên nhé. Dạ rồi bây. À nhỉ thôi. Ừ, chỗ gì kìa. Vô đây sạch máu. Thank you.
ានច្រើននោះរស់នោះធម្មតានោះចាប់ណាបបត្រូវបបណៃចុះចុះយោយោហើយចុះចូលឡើចុះចុះមុខត្រេងតែឯងងប់គេឡើងលើមកចាប់ទៅទេបាទឡើមកឡើមកចុយទៅមកចាប់បានតែណៃតុងអឺដូចកូនអ្នកស្រែមកកំខ្លាចឆ្លើមើងគេអុយអានោះលើចំណាញ់មើលបាច់ចំណាញ់ចិត្តលើកមើលបោះមកនេះអាក្រោមគេឲ្យដល់ដីអាហូតអត់អីទេតលាក់អត់តលាក់ទេមិនដល់ក្រោមដល់តលាក់អត់តលាក់មកជួងហ្នឹងហ្នឹងគេបាត់ហ្នឹងហើយមិនបានព្រឹកទីណាមកធ្វើឯងមើលអាអ្នកស្រែអត់យល់ថាជើងសំណាញ់ទៅក្រោមលើដុតយកចេញយកតាមហ្នឹងបោអូយកចេញចាប់បានទៅនេះអត់មានទេតែនេះបើគេដែរនេះតើកុំឲ្យចិត្តកុំឲ្យគៀកពេកបានណាចូលត្រីតែអត់ដល់តាការនេះចូលទៅបាទអូនេះមកនឹងត្រីច្រើនណាអូសំណាញ់លហែកសំណាញ់ស្មៃរឿងហែកមិនដឹងខ្លួនក្បាលមិនលហែកតែលហែកនេះអត់ជាប់នេះជួយខ្ញុំអូនេះនេះរត់ពីម៉ានេះតិចទៅយ៉ាមានអត់មើលទៅមានអូនោះតែមួយនោះយកអាហ្នឹងយកដាក់លើគោបួតុយត្រៃវល់ត្រៃមានអត់នោះវ៉ាវ៉ាគាត់ច្រាមឡើយទៅដល់អត់ទៅយ៉ាตรงนี่นี่ๆๆๆ1 2 3 4 5 6 7 8 9 10ว้าเล่นตั๊กตรงนี้เนาะตรงนี้เนาะจิ๋งเกมจิ๋งจําตรงนะมามตรงตัวบัด2ចុយចន្ទងមិនចុយគេនៅតាមមុខហ្នឹងហើយតែជើងកប៉ោងគេគូចិត្តណាអញឆាតាឈក់មែនតុងឯងឆ្លើហ្នឹងគុំមិនតុងប៉ោងហ្នឹងមានតែមួយអត់មានទេទៅជួយខ្ញុំសុំមានទៅឆ្លើបានដល់តាមទៀតណាគួយ
ួចណារួចបាទក្រៃយោគេថៃរ៉ាកោទៀមទៅចៃអូអ្នកក្រងបាទអស់មួយបាទចាប់ចាប់អ្នកក្រងបាទចាប់ត្រីក្នុងលើកោក្នុងកណ្ដាយកនេះគឺរកតាមលេខនេះហើយក្រាមដាក់ក្នុងហ្នឹងបាទឯងតែឡើងខ្ពស់វិញចាក់ឡើងខ្ពស់តិចទៅវិញThank you.
Và mã này. Rồi mới mới. Mới mượt khơi hơn không? Rồi chưa ăn mấy hả? Ngươi đập hay bị câu lọt à? Câu con nữa hả? Cho bác cắt trai, trai cho tầm miền trai chẳng muối đam sốt mà đã cá rong vậy? Đã cá rong มันตะไคร้ลึกคือเคยลึกกระดองเก็บกระป๋าหมอตรุตรุถ่าจุยตรุตรุกระป๋าหมอตรุตรุถ่าจุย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 กระป๋าหมอตรุตรุ
មានដាក់ទ្រូយកត្រីដាក់ទ្រូយកក្តាមយកក្តាមវាកាត់ស្រោក្តាមស្ទីងទេដាក់នុយហ្នឹងនុយជលីមកហុចអើយដាក់នុយហើយដាក់នុយហើយលាងទៅណាខ្លួនបែរទួងហ្នឹងទួងដាក់ចិត្តអាហ្នឹងបើនុយតែខ្ញុំវឹកមកលើកតែឯងណែពីដេម៉ូនេះអាពីទឹកឡើងត្រូវសក់ខ្ជិងងាប់ហ្នឹងពោះងាប់ចុក3គ្រាប់ណាក្បាលហើយ3ថែមហ្នឹងងាប់នេះទៅពេនលើកខ្នងវិញទៀតលើកពេនលើកខ្នងហ្នឹងគេគេមកជិះព្រឹសចោលដើមតោកធំៗទៅទៅកាប់មកកន្លែងណាបាក់កាប់អើយទូដួសយកដួសយកសាលារៀនខ្ញុំដុំអត់ហ្នឹងមែនពុំតែគ្មានក្តាមផងពុំមានចាល់ក្តាមនេះចាហែងហាមត់ដាក់មិនចេះមើលផ្លោះប៉ុណ្ណាណៃបើមិនសិនវាហោះលឹកចាអ្នកខំតែឃើញអ្នកនងអូពូហោដល់ពេលរូរូទៅអាពេលឆ្លាក់លើទូកអាមនុស្សចោះលើទូកអស់លីងមួយច្រើនអឺមិនចេញខ្ញុំថាថាអាមនុស្សហើយលីងអាមនុស្សទីនេះចាប់តោកតោកគេហើយអាមនុស្សថាគាត់អាធំទៀតផ្សេងអាធំនេះមិនធម្មតានឹងឆ្លុះទៅវិញតាមធូបខុកជំនឿជួយចិត្តមើលអាចចេះខ្ញុំទៅអត់ទៅហ្នឹងហើយអត់ច្រើនណាស់ពីអញ្ចឹងដល់ពីរម៉ោងគុណខាងទីលក់ទៅថៅនិយាយបុកវាហ្នឹងបុកអាហ្នឹងគេបុកវាហើយគេដាក់ពួកឆ្មាបុកវាឲ្យឲ្យខ្ទិចទាំឲ្យបែកបែកវាដាក់វាហូបទេដាក់ជ្រាច់ពួកឆ្មាចូលហើយអានោះដើមបើថាសាក់លែងមួយឆ្មាដាក់ម្រេចដាក់ម្រេចហើយដាក់អំបិលម្ទេសពីជែងទៅហ្មងថាពួកបានដាក់តែកាច់កាច់ជីវាជ្រក់លេបុកវាមកនេះមានអត់ទេណាអារបស់ចង់បានណាឡូបានដូចចិត្តរបស់រត់តក្រាមរត់ខ្ចង់ហ្នឹងអ
2你对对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 No, no, no. No, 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 no. Tụ tiền. À, đâu?Bay luôn tạm nói chứ đấy đấy
mơ cắn đo mơ đó đó thầy chúa bôi mơ nó cho vào đây ôi vọt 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 đấy lắm. Tao mới tay lên. Tao mới. Mơ mơ đi mới. Được mới. Dạ.